បុកម្ជូរអំពិលសាច់កង្កែបអាំងដែលមានរសជាតិឈ្ងុយឆ្ងាញ់និយាយពីថារសជាតិគេឆ្ងាញ់ខ្លាំងតែម្ដងបើមិនជឿអាចសាកល្បងធ្វើបានណាតាមពិតទៅថ្ងៃនេះខ្ញុំអត់ត្រូវធ្វើមុខម្ហូបមួយណឹងទេប៉ុន្តែវាចៃដន្យនោះចៃដន្យដល់ពេលអញ្ចឹងទៅក៏ចេញជាមុខម្ហូបមួយណឹងហើយរសជាតិវិញឆ្ងាញ់ខ្លាំងតែម្ដងបងប្អូនហើយចង់ដឹងអត់ថារឿងចៃដន្យនោះគឺជាអ្វីនឹងឯងតិចទៀតចាំប្រាប់ឥឡូវសូមលាក់សិនមកមើលពណ៌សម្បុរបុកម្ជូររបស់គេសិនតើគួរឲ្យចង់ហូបប៉ុន្មានភាគរយបងប្អូនហើយថាគួរមុខម្ហូបហ្នឹងគួរទៅធ្វើតាមយកទៅហូបបានដែរឬក៏អត់និយាយពីថាបើយកទៅខ្លែមក៏ឆ្ងាញ់យកទៅហូបបាយក៏រិតតែជាតិទៀតហើយរឿងដែលចៃដន្យដែលខ្ញុំនិយាយនោះគឺកាលពីល្ងាចមិញហ្នឹងខ្ញុំអាំងកង្កែបនេះប៉ុន្តែអត់បានហូបដោយសារតែដាក់អាំងចោលហើយភ្លេចដល់ពេលហូបបាយហើយបាននឹកឃើញកង្កែបមានណាកង្កែបលឹងក្រៀមដូចជាត្រីឆ្អើរអញ្ចឹងណាមួយក៏ហូបបាយរួចហើយហើយអញ្ចឹងក៏ទុកព្រឹកតែម្ដងទៅដល់ពេលព្រឹកឡើងមកទាញកង្កែបនឹងយកទៅហូបស្រាប់តែកង្កែបនឹងក្រៀមឡើងដូចត្រីឆ្អើរដល់ពេលអញ្ចឹងទៅមិនដឹងថាហូបម៉េចបើហូបក៏ហូបវាមិនឆ្អែតបើកង្កែបក្រៀមមកនឹងហើយមានតែ4ក្បាលក្រៀមឡើងស្វិតនៅសល់តូចតូចដាក់កូនអង្គុយគិតឡើងយូរថាធ្វើម៉េចឲ្យកង្កែបនឹងคลายទៅជាម្ហូបមួយមុខដ៏ឈ្ងុយឆ្ងាញ់ហើយបានហូបច្រើនគ្នាទៀតអង្គុយមួយសន្ទុះក៏នឹកឃើញហើយថាយកកង្កែបនឹងមកបុកម្ជូរអំពិលព្រោះថាវាក្រៀមឡើងដូចត្រីឆ្អើរយោឡើងស្រួយខ្ញោកតែម្ដងចឹងហើយក៏ដើរមកបេះអំពិលតែម្ដងអំពិលនៅក្បែរផ្ទះហ្នឹងនិយាយពីថាផ្លែអំពិលវិញឡើងពេញដើមដើមវារៀងខ្ពស់គួរសមដែរប៉ុន្តែដើមវាអត់សូវធំទេគ្រាន់ថាវាមានផ្លែច្រើនណាស់បងប្អូនអើយផ្លែឡើងពេញដើមតែម្ដងបុរាបេះអំពិលបណ្ដាមើលទេសភាពបណ្ដាដែលសារតែនៅទីកន្លែងខ្ពស់ហ៎មើលទៅខាងក្រោមនិយាយពីថាទេសភាពស្រស់ស្អាតខ្លាំងមែនតែនៅខ្ពស់ឡើងកម្ពស់ដំបូលផ្ទះដែរហើយដល់ពេលអញ្ចឹងទៅក៏ឆ្លៀតមើលទេសភាពហើយក៏ចែករំលែកឲ្យបងប្អូនមើលពីលើចុងឈើទៅថាវាស្រស់ស្អាតយ៉ាងណាអញ្ចឹងណាមានដើមឈើដំបូលផ្ទះហើយក៏ធម្មជាតិខៀវខ្ចីមានដើមថ្នោតដើមអីអញ្ចឹងណានិយាយពីថាស្រស់ស្អាតមែនតែនប៉ះខ្យល់លហៀលលហៀលហើយទៀតមានអារម្មណ៍ថាស្រស់ស្រាយហើយបន្ទាប់ពីបេះផ្លែអំពិលរួចហើយហ្នឹងក៏ញោមមកបេះបន្លែនៅអំបាំងគឺផ្កាកំផ្លោកបងប្អូនដោយសារតែក្នុងនេះគឺស្រស់ដល់ពេលអញ្ចឹងទៅគឺញោមឆោងបេះពីចម្ងាយបេះវាមិនបានច្រើនទេប៉ុន្តែយើងក៏មិនត្រូវការវាច្រើនអីប៉ុន្មានដែរដោយសារតែយើងមានបន្លែជាច្រើនគឺហូបជាមួយនឹងបុកម្ជូររបស់យើងមានបន្លែជាច្រើនអញ្ចឹងណាអញ្ចឹងហើយក៏ដើរបេះដើរផ្សំតែម្ដងទៅឥឡូវខ្ញុំសំបន្លែផ្កាកំផ្លោកបានមួយមុខទៀតបងប្អូនអញ្ចឹងសោះទៅរកបន្លែផ្សេងៗទៀតនឹងឲ្យធ្វើដំណើរវើទៅវិញអញ្ចឹងណាហើយក៏ឃើញទេសភាពស្រស់ស្អាតនឹងក៏ចង់ឲ្យបងប្អូនបានឃើញដែរកុំឲ្យបរាឃើញតែតឯងអញ្ចឹងណានឹងឲ្យនេះគឺផ្ដើមមុនដំបូងបំផុតហ្នឹងគឺខ្ញុំមានកង្កែបក្រៀម4ក្បាលហើយបងប្អូនមានកង្កែបក្រៀម4ក្បាលដូចខ្ញុំអញ្ចឹងតើបងប្អូនអាចគិតឃើញមុខម្ហូបដ៏ឈ្ងុយឆ្ងាញ់មួយមុខបានដែរឬក៏អត់សម្រាប់ខ្ញុំវិញណាគឺគិតឃើញហើយបងប្អូនអញ្ចឹងតោះទៅធ្វើទាំងអស់គ្នាដោយសារតែកង្កែបនេះគឺខ្ញុំអាំងទុកតាំង
ពីល្ងាចបងប្អូនអញ្ចឹងហើយក៏ខ្ញុំយកវាទៅកម្ដៅបន្តិចដើម្បីឲ្យវាស្រួយអញ្ចឹងណាឲ្យវារិតទៅស្រួយទៅពេលដែលយើងបុកទៅគឺវាស្រួយល្អដូចត្រីឆ្អើរត្រីអីអញ្ចឹងពេលដែលខ្ញុំយកទៅបុកម្ជូរអីអញ្ចឹងគឺខ្ញុំត្រូវកម្ដៅវាឬមួយក៏លីងវាដើម្បីឲ្យបានស្រួយល្អយើងយកទៅបុកទៅវាម៉ត់ល្អអញ្ចឹងណាកុំឲ្យនៅមានឆ្អឹងមានអីអញ្ចឹងទៅហ្នឹងហើយបន្ទាប់ពីខ្ញុំដាក់កម្ដៅហ្នឹងក៏អត់ដាក់យូរដែរដោយសារតែកង្កែបយើងហ្នឹងក៏វាអាំងឡើងឆ្អិនឡើងស្រួយហើយអញ្ចឹងក៏យើងកម្ដៅឲ្យវាក្តៅក្តៅតែបន្តិចក៏ស្រង់វាចេញមកបន្ទាប់ពីខ្ញុំដាក់កម្ដៅកង្កែបកម្ដៅអីរួចរាល់ហើយហ្នឹងក៏ខ្ញុំចាប់ផ្ដើមមករំលីងគ្រឿងយើងមានខ្ទឹមសខ្ទឹមក្រហមម្ទេសដាក់រំលីងវាដើម្បីឲ្យវាក្រៀមឲ្យឈ្ងុយអញ្ចឹងណាទៅយើងយកទៅបុកទៅវាមានរសជាតិឆ្ងាញ់ឲ្យតែពេលធ្វើបុកម្ជូរអំពិលឬមួយក៏បុកម្ជូរអីផ្សេងៗគឺភាគច្រើនខ្ញុំរំលីងគ្រឿងទាំងអស់ហ្នឹងឲ្យវាឈ្ងុយដើម្បីពេលដែលយើងធ្វើទៅវាមានក្លិនឈ្ងុយហើយរសជាតិវាក៏ឆ្ងាញ់ដែរហ្នឹងហើយបងប្អូនគឺខ្ញុំលីងឲ្យវាឡើងពងពងខ្លោចខ្លោចតិចតិចបែបនេះគឺវាឡើងក្លិនឡើងឈ្ងុយអញ្ចឹងណាអញ្ចឹងហើយក៏យើងស្រង់វាទុកមួយឡែកសិនមកហើយបន្ទាប់មកទៀតហ្នឹងក៏យើងចាប់ផ្ដើមទៅធ្វើគ្រឿងនោះផ្សេងៗទៀតអញ្ចឹងណានិយាយទៅសម្រាប់គ្រឿងនេះគឺវាអត់មានច្រើនទេមានតែប្រមាណទេបងប្អូនច្រើនគឺច្រើនបន្លែទេគឺមកបេះកង្កែបយើងមកបេះសាច់បេះអីវាមកនិយាយពីថាស្រួយខ្ញោបបងប្អូនឃើញអត់បេះទៅឡើងខ្ទេចអញ្ចឹងឲ្យទៅយើងយកទៅបុកទៅវាម៉ត់ល្អដូចជាត្រីឆ្អើរអញ្ចឹងបងប្អូនហ្នឹងហើយគឺខ្ញុំបេះដាក់ទាំងអស់ហ្នឹងតែម្ដងដោយសារតែវាស្រួយតាំងពីឆ្អឹងជ្រួយទាំងសាច់ជ្រួយទាំងអីទាំងអស់អញ្ចឹងណាដល់ពេលអញ្ចឹងទៅគឺយើងបេះដាក់ដើម្បីបុកវាតែម្ដងទៅបន្ទាប់ពីបេះវាដាក់ក្នុងត្បាល់ហើយក៏យើងចាប់ផ្ដើមបុកវាអញ្ចឹងណាបងប្អូនគឺបុកវាតលតែម៉ត់ឲ្យម៉ត់ទាំងឆ្អឹងម៉ត់ទាំងអីទាំងអស់ទៅនេះគឺម៉ត់បែបហ្នឹងហើយប៉ុន្តែសម្រាប់សាច់កាផ្លូវវាមាននៅរាងសរសៃដូចសាច់ត្រីដែរយើងបុកទៅវាអត់សូវម៉ត់ទេប៉ុន្តែអាហ្នឹងមិនមែនឆ្អឹងទេណាគឺសាច់វាតែអញ្ចឹងវាមិនម៉ត់ក៏មិនជាបញ្ហាអីដែរហើយយើងទុកទៅមួយឡែកបែបហ្នឹងបន្ទាប់មកយើងមកបុកអាអំពិលយើងនឹងមកឯសិតអាអំពិលទៀតបវរហ្នឹងអំពិលច្នៃណាហៅគេហៅត្រឹមត្រូវដល់ពេលហៅអំពិលសិតអាអំពិលនឹងឯអំពិលនេះដោយសារតែវាមិនទាន់មានគ្រាប់អញ្ចឹងណាគ្រាប់វាតូចតូចអញ្ចឹងហើយខ្ញុំអត់ឆ្កឹះគ្រាប់វាចេញទេបុកទាំងអស់ហ្នឹងតែម្ដងប៉ុន្តែបើអំពិលចាស់បងប្អូនអាចឆ្កឹះគ្រាប់វាចេញកុំឲ្យវាចាត់ណាព្រោះថាពេលដែលយើងបុកទៅបើសិនតែយើងបុកទាំងគ្រាប់ធំធំហ្នឹងវាអាចនឹងចាត់នឹងឯបងប្អូនឥឡូវហ្នឹងយើងបុកម៉ត់ហើយអញ្ចឹងយើងបាវាមកដាក់ក្នុងចានដើម្បីពូតទឹកវាចេញព្រោះថាបើយើងអត់ពូតទឹកវាចេញទេវាអាចនឹងជូរខ្លាំងអញ្ចឹងណាបងប្អូនអញ្ចឹងហើយយើងត្រូវតែពូតទឹកវាចេញបែបហ្នឹងពូតម្ដងហើយយើងបុកម្ដងទៀតពូតម្ដងទៀតដើម្បីឲ្យអស់ជាតិជូរបន្ទាប់ពីពូតត្របាច់អំពិលយើងអស់ជាតិជូរជាតិអីហើយហ្នឹងក៏យើងចាប់ផ្ដើមមកបុកខ្ទឹមសខ្ទឹមក្រហមម្ទេសដែលបានលីងឡើងឈ្ងុយហ្នឹងគឺបុកវាតលតែម៉ត់ហើយយើងដាក់អំបិលប៊ីចេងស្ករអីចូលហើយបុកជាមួយគ្នាអញ្ចឹងណាដើម្បីឲ្យងាយស្រួលក្នុងការបុកកុំឲ្យវាល្អិលខ្ទឹមហ្នឹងព្រោះថាខ្ទឹមពេលដែលយើងបុកវាតែងតែមានជាតិទឹកអញ្ចឹងវាល្អិលអិលបុកទៅអត់ម៉ត់ទេតែបើយើងដាក់ប៊ីចេងស្ករអំបិលចូលអញ្ចឹងគឺងាយស្រួលបុកតាមប្រភេទវាបានម៉ត់ល្អហើយបន្ទាប់ពីបុកគ្រឿងទាំងអស់ហ្នឹងបានម៉ត់ល្អហើយខ្ញុំដាក់ប្រហុកចូលហើយប្រហុកនេះគឺចិញ្ច្រាំម៉ាត់ហើយយើងដាក់អាំងវាឲ្យឈ្ងុយគឺឲ្យវាឈ្ងុយចាំយើងយកមកដាក់ទៅពេលយើងបុកទៅក្លិនវាឈ្ងុយហើយរសជាតិវាឆ្ងាញ់អញ្ចឹងណាបងប្អូនរួចដាក់សណ្តែកដីលីងយើងចូលដើម្បីបុកឲ្យវាម៉ត់អញ្ចឹងណាហើយសណ្តែកដីនេះគឺយើងរំលីងវាតលតែឈ្ងុយហើយបកសំបកវាចេញឲ្យស្អាតបន្ទាប់មកយើងយកមកបុកជាមួយគ្នានឹងមកហើយបុកវាតលតែម៉ត់ចូលគ្នាទាំងអស់នឹងទៅបន្ទាប់មកដាក់អាសាច់កង្កែបដែលយើងបានបុកមុនគេបង្អស់ហ្នឹងដាក់ចូលមកបុកជាមួយគ្នាឲ្យចូលសព្វអញ្ចឹងណាដើម្បីឲ្យជាតិវាចូលសព្វគ្នាហើយបន្ទាប់មកទៀតយើងដាក់អំពិលចូលដាក់អំពិលចូលបុកជាមួយគ្នាទាំងអស់ហ្នឹងមកហើយអំពិលនេះគឺអំពិលដែលយើងបុកពូតទឹកវាមុនហ្នឹងយើងដាក់ចូលមកបុកវាចូលឲ្យសព្វគ្នាទៅព្រោះថាគ្រឿងទាំងអស់ហ្នឹងយើងបុកម៉ត់អស់ហើយបងប្អូនអញ្ចឹងយើងបុកគ្រាន់តែឲ្យវាចូលគ្នាសព្វតែម្ដងទៅចុងក្រោយបំផុតដាក់សន្លឹកខ្ទឹមដើមខ្ទឹមហាន់ជាល្អិតខ្លីៗមកល្មមមកបងប្អូនហើយបុកវាឲ្យចូលគ្នាឲ្យសព្វគឺជាការស្រេច បន្ទាប់មករៀបបន្លែយើងដាក់
ថាសមកមានសណ្តែកគួរផ្កាកំ្លោផ្លែពពាយត្រសក់ត្រកួនត្រប់ស្រួយនិងកញ្ឆែតអីផ្លេចមកមុខទៀតគឺពោតបារាំងបងប្អូនដាក់ចូលមកហើយពោតបារាំងយើងក៏ហូបឆៅដែរគឺយើងអត់ហូបឆ្អិនទេព្រោះថាមុខម្ហូបមួយមុខហ្នឹងគឺត្រូវការបន្លែឆៅតែម្ដងស្រួយឆ្ងាញ់ណាបងប្អូនបន្លែរៀបរួចហើយបុកម្ជូរអំពិលសាច់កង្កែបអាំងរបស់យើងហ្នឹងចាំកាលដាក់មកអូយមើលណែតំនងខ្លាំងខ្លាំងតែម្ដងបងប្អូនយកទៅហូបជាមួយអាចជែកក៏ត្រូវជាមួយបាយក៏ត្រូវដែរអញ្ចឹងតោះបើមានអាចជែកកុំភ្លេចដាក់មកប្រានោះចាំហ្នឹងហើយបងប្អូនមកហូបទាំងអស់គ្នាបុកម្ជូរអំពិលសាច់កង្កែបអាំងរបស់យើងរួចរាល់ហើយហ្នឹងហើយបងប្អូនដាក់គ្នានេះជាមួយការកផ្លោកបុកម្ជូរអំពិលកង្កែបយើងนี่ก็ใช่ตะโกนนะบางคน